ឈានដល់អាយុ20ជាងមិនដឹងថាខ្លួនឯងហ៊ានមែនតើហ៊ានចេញពីលោករកស៊ីទេនៅដើមទុននៅក្នុងខ្លួនមានដល់20រៀលអញ្ចឹងថ្ងៃនេះចាប់ដៃមួយមិត្តភ័ក្តិចេញរកស៊ីពីដើមទុនម្នាក់20ដុល្លារហើយរបស់រកស៊ីទី1របស់យើងនឹងគឺមិត្តភ័ក្តិខ្ញុំឲ្យចាប់ផ្ដើមជាមួយនឹងបាយប៊ីនេះហើយនិយាយពីថាទាំងសាច់អាំងទាំងបាយដែលដាក់លើចានគឺនិយាយពីតំណងមែនតើហើយដាក់មួយម៉ាត់ទៅគឺខ្ទិះហ្មងនិយាយទៅការរកស៊ីទី1របស់ខ្ញុំគឺជោគជ័យឯមួយចានហ្នឹងអស់តែ10000រៀលបន្ទាប់ពីញ៉ាំហើយគឺពួកយើងត្រៀមខ្លួនចេញទៅរកស៊ីនៅកន្លែងទី2ម្ដងហើយដោយសារតែអាកាសធាតុនឹងក្តៅដែរអញ្ចឹងយើងដាក់ទឹកដូងជាមួយនឹងម្រេចនៅឡាប្លង់តេសង់នេះមួយសិនតែខ្ញុំនិយាយលេងអ្នកនរគ្នាអានេះដូងធម្មតាមិនដូងមួយម្រេចអីទេហើយដូងដែលខ្ញុំញ៉ាំមុនហ្នឹងគឺមួយ10000រៀលនិយាយពីទេសភាពនៅខេត្តកពតនេះវិញគឺស្អាតមែនទែនអ្នកនរគ្នាអត់គួររំលងទេហើយបើគ្រឿងគ្រឿងសមុទ្រចង់អស់លុយតិចត្រូវតែទៅសាក្តាមហើយនេះគ្រឿងសមុទ្រដែលខ្ញុំតថ្លៃទាំងអស់ហ្នឹងក្តាមសតតែ30000ពគាសតតែ20000ទេនិយាយទៅញ៉ាំម្នាក់មួយឆ្អែតអស់តែ20000រៀលបើចូលជាជាងដល់កែមអ្នកនរគ្នាកុំចោលជាមួយនឹងឈើដង្កោនេះនិយាយពីទេសភាព sunset គេគឺស្អាតសាហាវមែនតើអញ្ចឹងបន្ទាប់ពីការរកស៊ីរបស់យើងជោគជ័យយើងត្រូវតែត្រឡប់មកភ្នំពេញវិញហើយក្នុងការធ្វើដំណើរលើកនេះខ្ញុំអស់លុយតិចមែនតើទៅទាំងមកនេះគឺអស់ត្រឹមតែ10ដុល្លារដោយសារតែឥឡូវហ្នឹង e-booking ក៏មកតែមាន promotion ពិសេសមិនថាឡានទូចមិនថាឡានក្រុងឡានគេងជប់ឬមួយក៏ឡានគេងថ្ងៃអ្នកធ្វើដំណើរពីខេត្តសៀមរាបទៅខេត្តកពតនឹងទទួលបានការបញ្ចុះតម្លៃ6ដុល្លារហើយពីភ្នំពេញទៅខេត្តកពតវិញក៏មានការបញ្ចុះតម្លៃ3ដុល្លារដែរហើយដូចខ្ញុំជិះឡានតូចមកខេត្តកពតនេះមួយជើងអត់តែ5មីឯងដោយសារ e-booking កាលមុនមានតែភ្នំពេញសៀមរាបតែឥឡូវនេះមានភ្នំពេញកពតទៀតនិយាយទៅនេះជារង្វង់ទុរេនជាប់ ABA មកបើយើងទិញសំបុត្រឡានពីរសំបុត្រគេ free បបកមួយទៀតចឹងបើចង់មក promotion ហ្នឹងប្រញាប់កក់ឲ្យហើយតាម app ក៏បានទៅដល់ទីតាំងមកក៏បានដែរ។